นโลฉลองกัดเนื้อเมือนมือจัดบาดมาเกาไอ้เส้นจมูกจักรพันเลือกได้สู้เช้าสุดมาเติมโอ้ยดักจักแก่ปัดใจมาดองยังทั่วเคยตาเมามันแทนในการมาเชื่อยังอาจบังเปาสนานตีปัดใจไงนี่การเป็นแตนกรมสู้เช้าบ้านบังเปาสนานตีกรมแคมโบดีออสตาร์มวยกรอบแต่หายได้ดักปัดใจน้องมันในไอ้น่ะเรียเตอร์ตอนมันในแข่งกับจองสนามกงแพะออนบอมพอดก็จัดสับได้ไอ้จังไทยเล่นมาโดยเชียงคือออกกันจันวัฒนากาโอ้ยเจ้าโฟโต้ปาเตอร์จีไรมารัวเสมือนเลิกได้หมดบ้านโอ้ออกกามาปราบเลยโอ้ดอมเลยดอมเนี่ยตีหอกสับวีราคาเทียบสำเร็จกองลงเบิ้งเลิกกันรัวเสมือนเลิกมาเชิงนี่อาสตาร์แต้มดองระโหกันเชียวเป็นกระทานเชียงปรามเมอร์เนี่ยมันเป็นเลยนี่เอาประวัติศาสตร์มันจำได้สำหรับกรมไทยได้ด้วยก็ยังล่ะไอ้เราได้หลัดกวางมวยตัวมวยไทยก่อนนะปาดเปิดเป็นเจ้าดองปาดเปิดประโจนดังปีโบปาจันวัฒนาการสมัยเชียงโกตีปาโจนเลยแต่โจลปาดสำรัดเชิงตีปีได้กีฬากอประมณีดำแคมเบอร์ดีออสตาบ้านตอนบาลเป็นโจตีได้กีฬากอเล็กตรองนี้ปัดเฮียนเล่นเต็กปัดเดียโกกับโจเตอร์สดโอ้ยบากสายกาเปียกำเชียบใบรูปบากแคมเบอร์ดีออสตาใบรูปบัดกีฬากอดีโกบัดอัดจวบตีวัวกีฬากอรูปนี้คือเชียอัตตาเมื่อรวมคลับระบาดกีฬากรในมาลำดับอันตรายเชื่อได้กอดสัญชาติบราซิลให้ในสอบไทยคือกอดละใบมาปีต้นมวยแต่หายดิโอโกมาจ้าสบายเชียงเมียระบาดลีกของพูไทยเราโดยการมนมาประคายชนะยังเกย์ให้ในบริรัมนี่มาประมวยเมื่อดอลลาร์มาตามปอนเบียนตัวบานปีประเทศไทยมาบางบนหนังสีการมาเชียร์มันยังตั้งกรุงบักตั้งประเทศคลับบริรัมบัตชเลชนะในพนมบอลปัจจัยกันเต้แต่การนาแปะปอนทางนโยบายคือฟีฟ่าปีนายยศพรนี่อากาจันวัฒนาการมาเจอโอ้จ้าบอลต่อเพียงโอจ้าบอลยาไล่จุบกระดาษของคำเชื่อจะเลยติดปีจันวัฒนาการเบเวเลียนกันโลกับวูดลินี There will be 4 minutes of edit time ปัดซองเว้นเพลียมบามันเอาไอ้บัดบุรีรัมย์นั่งสบายจัดบานยูเต้บัดจันวัฒนาการบัดเนยแต่เชียร์บากีฬาโคดอกกลัวธนาสำหรับกรมเคมโบรีโอซาฝากประจำเชียงซีตั้งปีกรอบประมณีอารมณ์จันวัฒนาการมาแล้วในทีที่กายสับปีตัว1 ปีบาทตรังนี้บัดบัลเลอร์บัดจูเนสตำแหน่งมาจอมวัฒนาการวัฒนาสุดมวยเชิงเชงบัดเตะโอ้โหบัดโคตีมวยเป็นโจตีโดยกีฬากรเล็กดอกมวยจันวัฒนาการปีเป็นนางตีมันแม้บ้าปีไหนดอกมวยมาได้ก่อนแต่บ้าเป็นนางตีการติดกันได้หรือไม่สวายโรมาจ้าเปียนในการประกวดมัตเพียบอันตรายเชิดสปรทออฟซาโตคูตีฮอกสปรัมชนะมาตำแหน่งตำนองการตัวกัมพูชีไทยดิโยโกต้องฮอตได้ป่ะป่ะมวยกรมกัมพูชีป่ะแล้วในจันวัฒนาการจะมวยนังชูเนสกำปงแต่ป่ะสนับลาตพลบอกกะเปียงานกันนะแต่ใบหรือหาตาเนี่ยนะตัวมนป่ะแล้วนี่กีฬาก็องเดรตูนิสคือเชียร์เนี่ยตอดบาเป็นนางตีฉบับยังเก้ระบบบริรัมบัดจัดแรงการปะบังเกตในขนมแบบปลายปลอดเมกองคลับแชมเปี้ยนชิพชนะปีปอนดับแปรมกับลองเตอร์นึงคือทูเนสนี่ฮาชนะตัวบนตกบัดสุดปั๊มปังสำนักตีระบอบซูยาตีในขนมในตีหกสับปรำปีรอยบังเกตต้องจันแตงมันเอาจัดว่าเลยนี่คือเตียท้ายว่าทูเนสชิ้นนี้อันดับรองการสุดเป็นนางตีมุนเกหายกีฬาโกเสรีรอดระบบเคมโบดีโอซาระบบในดาวสำดาวเตอร์ตีมาลงสำนับในจำได้กีฬาโกเสรีรอดบากาปีประกวดจมรูพ
FIFA World Cup កន្លងទៅបាទគឺសង្គ្រោះការសុទ្ធរបស់កីឡាករ Shinji Okazaki ខ្សែប្រយុទ្ធរបស់ក្លឹប Leicester នៃក្របខ័ណ្ឌ Barclays ថ្ងៃនេះក៏តែបានទៅដែរអត់មានចូលទេ អត់ចូលបងប្អូននេះអ្នកគាំទ្រស្រាអត់ចូលទូណាសអ្នកទាត់បាល់ទៅខាងទីមុនហើយទូណាក៏សុទ្ធទៅអាយបាទអ្នកចាំទីកម្ពុជាមិនថាតែសុយទីមិនថាតែអ៊ំស្រីរតមិនថាតែសម្រាប់សាបកាចាំមែនតើបាទបកាចាំមែនតើថាឥឡូវឃើញថាទាត់បាល់អត់ចូលមួយឥឡូវច័ន្ទវឌ្ឍនាការម្ដងបាទ បាទ Torres ការសុទ្ធបង្គិនក៏សុទ្ធខាងឆ្វេងឥឡូវសុទ្ធមកខាងស្នាមវិញបាទអ្នកដែលទទួលបន្ទុកទាត់មុនគេសម្រាប់ក្រុម Cambodia All Stars គឺច័ន្ទវឌ្ឍនាការបាទក្រុមនេះបើសិនជាវឌ្ឍនាការទាត់ចូលនាំមុខ1-0ហើយបើសិនជាស្មើគឺកម្ពុជាយើងក៏មិនខាតអ្វីដែរគ្រាន់តែ ច័ន្ទវឌ្ឍនាការបាទសុទ្ធស្អាតមែនទែនដាច់ចង្កេះផឹងតែម្ដងបាទអ្នកយ៉ាំទីហក់ទៅឆ្វេងវឌ្ឍនាការលួចមកស្ដាមម្នេះសោះបាទកម្ពុជានាំមុខ1-0បាទសម្រាប់ការទាត់បាល់ពីនៃ11ម៉ែត្របាទឥឡូវនេះបាទខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលអង់ដ្រេ Moritz អតីតខ្សែប្រយុទ្ធ Crystal Palace ហើយនិង Bolton Wanderers បាទឆ្លងសំណាញ់ទីរបស់ស្រីរតបានឬយ៉ាងណាអ៊ំស្រីរតអូចកែអ៊ំស្រីរតបាទចែកទេសបាទ1-1បាទយ៉ាងណាក្ដីបាទកម្ពុជាគ្រាប់ទី2បាទអ្នកទទួលបន្ទុកហ្នឹងគឺបាទខ្សែប្រយុទ្ធប្រធានក្រុមបង្គែនអង្គរបាទខួនឡាបូរាវីបាទវឌ្ឍនាការក៏ឆ្វេងបូរាវីក៏ឆ្វេងក៏ប៉ុន្តែអ្នកសុទ្ធរបស់បុរីរ៉ាំ2អ្នកមិញហ្នឹងឆ្វេងដូចគ្នាដែរខួនឡាបូរាវីចូលបូរាវីខួនឡាបូរាវីអត់សុទ្ធស្រាលក៏ប៉ុន្តែនេះគឺដោយបច្ចេកទេសរបៀបឈៀរបស់គាត់បាទរបៀបត្រីអសាទ័ររបស់គាត់គឺគាត់លើកដៃជាសញ្ញាប្រាប់ថាក្តីស្រឡាញ់បង្ហាញរូបបេះដូងបាទកីឡាករខួនឡាបូរាវីបាទស្ទាយប្រចាំខ្លួនរបស់គាត់គឺស្ទាយអករាប់បាល់ celebration គឺបាទសញ្ញាបេះដូងហើយថ្ងៃនេះភរិយាហើយនឹងបកូនប្រុសរបស់គាត់ហ្នឹងក៏អញ្ជើញមកទស្សនាផ្ទាល់ផងដែរនៅពហុកីឡដ្ឋានជាតិនេះបាទធីរថនជាអ្នកទាត់អ៊ំស្រីរស់សាជាថ្មីបាទរំពឹងអ៊ំស្រីរស់ដែរពីមកខាងស្នាមទាំងពីរអ៊ំស្រីរស់ប្លង់ត្រូវទៀតអូយប្លង់ត្រូវប៉ុន្តែគាត់លោតយឺតបន្តិចបាទស្ដាយមែនទែនប្លង់ត្រូវណាស់បាល់មិញម៉ែត្រូវបាទម៉ែត្រូវក៏ប៉ុន្តែអ្នកសុទ្ធនឹងក៏បច្ចេកទេសដែរបាទប្រាក់ខែ$20000ទៅហើយបើសិនជាមិនបច្ចេកទេសគឺចម្លែកបាទប៉ុន្តែអ្នកសុទ្ធក៏ស្អាតសេរីរតនឹងក៏ម៉ែត្រូវដែរក៏ប៉ុន្តែបាទអ្នកចាំទីគឺធម្មតាអ្នកសុទ្ធមានប្រៀបជាងបាទខ្សែការពារសុកសវណ្ណបាទទទួលបន្ទុកទាត់បាល់គ្រាប់ទី3សម្រាប់ Cambodia All Stars បាទសុកសវណ្ណបានធ្វើឲ្យខកខានគ្រាប់បាល់ទាត់បញ្ចូលទីហើយប៉ុន្តែយើងគឺនៅតែមានសង្ឃឹមនៅឡើយទេបាទនៅមានសង្ឃឹមបើសិនជាបុរីរ៉ាំទាត់ចូលស្មើគ្នាបាទប៉ុន្តែបើសិនជាទាត់មិនចូលគឺនាំមុខមកគ្រាប់ដដែលបាទឥឡូវនេះគ្រាប់ថ្មីបាទឥឡូវនឹងស្មើគ្នា2-2ហើយ3គ្រាប់ចូលម្នាក់2ឌីយ៉ូហ្គោបាទឌីយ៉ូហ្គោស្រីរតទប់បានឬយ៉ាងណាឌីយ៉ូហ្គោសិនមួយជើងកដាលនេះតែម្ដងបាទឥឡូវនេះខាងថៃកំពុងនាំមុខ1-1មកគ្រាប់វិញ
បាទហើយយើងនៅសល់អ្នកសុទ្ធមកក្របទៀតបាទគឺក្របទី4សុទ្ធដោយបាទគួចសកុមភៈបើសិនជាតតចូលស្មើគ្នានៅឡើយទេ បាទការទាត់បាល់ពេណាំងទីនេះគឺមានសម្ពាធទាំងអ្នកចាំទីទាំងអ្នកទាត់ចឹងបើខកខានគ្រាប់បាល់ណាមួយក៏យើងមិនអាចបន្ទោសបានដែរពួកភ័យផងអផងណែបាទគួនសកុមភៈបាទអ្នកស្រុកកំពង់ធំបាទបប៉ាសំណាញ់ទីបានសម្រាប់ហើយ សុទ្ធស្អាតមែនទែនកុំភៈមកក្របនេះ ហើយបើមកក្របនេះវិញខាងថៃទាត់អត់ចូលហើយកម្ពុជាទាត់ចូលគឺថាហូ លើកពៀនតែម្ដង ហូទេហ្មងបាទ អត់ក្របចុងក្រោយបាទសេរីរតនឹងខ្លាយជាវីរៈបរិសសង្គ្រោះបាល់នេះឬយ៉ាងណាបាទកីឡាករលេខ16កូរ៉ូវីតណាំពិសេសបាទខ្សែបំរើការពារឆ្នើមមួយរូបរបស់ក្រុមបូរីរ៉ាំយូណៃted បាទជើងឆ្វេងទៀតហើយឆ្វេងឬក៏ស្ដាំកូរ៉ូវីតសេរីរត អត់ចូលបាទបានអានេះគេហៅថាបារមីស្តាតទៅបានស្រីគាត់ទៅបានបារមីស្តាតអូឡ িম্প ិកបារមីពូក្លាក់ឋានបង្ហាញថាគាត់សមត្ថភាពគាត់គឺអត់អាចបបោសមាទីបានទេចាំមើលនៅក្រុមនេះបាទកីឡាករសុនសវណ្ណរិទ្ធីនឹងខ្លាយជាវីរៈបរិសឬយ៉ាងណាបើចូលមកក្រុមនេះគឺចប់សពគ្រប់តែម្ដងកម្ពុជានឹងលើកពានមិត្តភាពសពបរិសធរបាទអបអរខួបទី65ឆ្នាំនៃតំណែងការទូតកម្ពុជាថៃបាទសវណ្ណរិទ្ធីកម្លាំងមួយសវណ្ណរិទ្ធីជ័យយោកម្ពុជា តែមូរីអូសាបានយកឈ្នះដោយគ្រាប់បាល់សរុប6-5 បានបញ្ចប់ដោយលទ្ធផល6-5សូមចូលរួមអបអរសាទរដល់ក្រុមកម្ពុជាលោកប្រាំសវណ្ណរាជាណាចក្រកម្ពុជាបាទសប្បាយចិត្តមែនទែនក្រុម Cambodia All Star ចំណែកឯ Buriram United នេះគឺបាទមិនមែនតជើងទេប៉ុន្តែដើរចេញមកបាទយកដៃខ្ទប់បាល់គ្រប់គ្នាដោយសារតែសោកស្ដាយនឹងបរាជ័យលើកនេះមែនតែទៅលោកសម្រាប់ការដែលគ្រូបង្វឹករបស់ Buriram ដូរអ្នកចាប់ទីដៃទី2ចូលនៅចុងបោកហ្នឹងហើយគាត់គាត់ថាឈ្នះទៅហើយ2-1នេះបានបើនិយាយទៅសម្រាប់ខ្ញុំមកប្រសិនបើអ្នកចាំទីដៃទី2នេះល្អជាងអ្នកចាំទីដៃទី1ខ្ញុំថាបូរីរ៉ាំគិតខំហើយជ័យយោកម្ពុជាជ័យយោកម្ពុជាជ័យយោលោកប្រាំឡាជ័យយោកីឡាករកម្ពុជាអបអរសាទរសម្រាប់អ្នកគាំទ្រកម្ពុជាទូទាំងពិភពលោក បាទជោគជ័យមែនតើបាទសម្រាប់លោកខាងវណ្ណរាបាទគ្រូកម្រិត Pro License ដំបូងបង្អស់របស់ប្រទេសកម្ពុជាបាទជ័យជំនះជាលើកទី2ជាប់គ្នាសម្រាប់ការដឹកនាំដើមឆ្នាំ2016នេះហើយសុទ្ធតែជាជ័យជំនះលើកទី1របស់ថៃបាទ លោកប្រាសវណ្ណរា 4-3លើមើងហងណាជិតឥឡូវនេះបាទ នៅកម្ពុជាតែមួយគត់ដែលគាត់បាន Pro License ភាសាអង់គ្លេសថា Pro License ហើយក៏ជាអ្នកដែលដឹកនាំឲ្យ Cambodia All Star ជាពានឡើងទៅ2ក្នុងរយៈពេល2សប្តាហ៍ ហត់ណា បាទ Pro License នេះគឺជាកម្រិតបង្វឹកខ្ពស់បំផុតរបស់ពិភព ល លោក ទ្ធផលចេញមកហើយ Cambodia All Star ឈ្នះបូរីរ៉ាំសម្រាប់តែសូមបន្តិចទៀតជួបគ្នាសាជាថៃនៅការលើកពានរបស់ក្រុម Cambodia All Star បាទ